ពេញជាកម្មតាមប្រព័ន្ធអនឡាញនៅទូទាំងបណ្ដាប្រទេសក្នុងតំបន់អាស៊ីគ្នត្រូវបានកំណត់ឲ្យកាន់តែលឿននិងងាយស្រួលជាងមុនខណៈដែលបណ្ដាប្រទេសនៅអាស៊ានចាប់ផ្ដើមធ្វើការលើក្របខ័ណ្ឌថ្មីដែលអាចដោះស្រាយបញ្ហាសក្តានុពលសេដ្ឋកិច្ច Digital ដែលមានទំហំដល់ទៅដំណ័យ2.7ទ្រីលានដុល្លារអាមេរិកនៅឆ្នាំ2030កាលពីថ្ងៃទី3ខែកញ្ញាថ្នាក់ដឹកនាំនិងថ្នាក់ ដឹកនាំជំនាញការខាងពាណិជ្ជកម្មរបស់អាស៊ានបានចាប់ផ្ដើមធ្វើការជួបជុំប្រំពរៀងក្របខ័ណ្ឌសេដ្ឋកិច្ចឌីជីថលអាស៊ានដែលហៅកាត់ថា DEFTA ដើម្បីប AUX ជ្រော့នៅក្នុងការជួយសํរួលដល់ការធ្វើពាណិជ្ជកម្មឌីជីថលឆ្លងព្រំដែនកានតែរលូននៅក្នុងតំបន់នេះបតាមសិក្តីរេការនៅលើសារព័ត៌មាន Straits Times ពាក់ព័ន្ធទៅនឹងបញ្ហានេះក្រសួងពាណិជ្ជកម្មនិងឧស្សាហកម្មសេវាកម្មបាននិយាយថាក្របខ័ណ្ឌនេះ នឹងធ្វើឲ្យមានភាពងៃស្រួលក្នុងការធ្វើអាជីវកម្មនៅក្នុងតំបន់ដោយការកែលម្អច្បាប់នៅក្នុងវិស័យសំខាន់នានដូចជាការសម្របសម្រួលពាណិជ្ជកម្ម Digital និងការទូទាត់ជាដើមក្រសួងនេះបានបញ្ជាក់ទៀតថាវាក៏មានក o បំណ្ងដើម្បីដោះស្រាយតិទការក្នុងការអភិវឌ្ឍដែលកំពុងលេចធ្លោជាងគេដូចជាបញ្ញាសពានិមិត្តផងដែរ ការអភិវឌ្ឍនៅកិច្ចប្រំពរៀងក្របខ័ណ្ឌដែលរំពឹងទុកយ៉ាងទូលំទូលាយកាត់ឡើងបន្ទាប់ពីប្លុកនេះបានជួបប្រជុំគ្នានៅទីក្រុងស៊ីម៉ារាងនៅក្នុងตำบล ዛ វវ៉ាគុនដាលកាលពីខែសីហាដើម្បីគ្រប់គ្រងការសិក្សាលើកិច្ចប្រំពរៀងក្របខ័ណ្ឌសេដ្ឋកិច្ចឌីជីថលអាស៊ានយោងតាមការសិក្សាដែលធ្វើឡើងដោយក្រុមហ៊ុន Boston Consultancy Group បានដឹងថាទឹកប្រមរំរៀងនេះត្រូវបានជាកថានឹងបង្កើនសេដ្ឋកិច្ចឌីជីថលនៅក្នុងតំបន់ខ្វេដងពី1ទ្រីលានដុល្លារដល់2ទ្រីលានដុល្លារនៅឆ្នាំ2030 លោកហាក់គឹមយ៉ុងរដ្ឋមន្ត្រីពាណិជ្ជកម្មនិងឧស្សាហកម្មសង្ហាបរិយបាននិយាយថាការបើកការចរចាស្ដីពីកិច្ចព្រមព្រៀងក្របខ័ណ្ឌសេដ្ឋកិច្ច Digital ASEAN កំពុងកសាងលើកាងៀនដល់លោកបានបញ្ជាក់ថាវានឹងជួយរួមជាលក្ខណៈ Digital ក្នុងតំបន់របស់យើងហើយនាំឲ្យយើងកាន់តែខិតជិតទៅក្នុងការសម្្រាច់បាននៅសេដ្ឋកិច្ច Digital ក្នុងតំបន់បາກចំហោសវត្ថិភាពនិងប្រកួតប្រជែង សង្ហបរីទន្ទឹងរងចាំធ្វើការជាមួយរដ្ឋជាសមាជិកអាស៊ានដើម្បីបញ្ចប់ការចចាឲ្យបានឆាប់រហ័សនិងជួយក្រុមហ៊ុនរបស់យើងឲ្យកាន់តែប្រសើរឡើងនៅឱកាសកំណើនថ្មីគូជំនាញទូតជួរផងលាថាកាលពីឆ្នាំ2022ពាណិជ្ជកម្មតំណែងសរុបរបស់សង្ហបរីជាមួយអាស៊ានមានចំនួន344,000ដុល្លារអង់គ្លេសកាន់ឡើងប្រហែល19%បើធៀបទៅនឹងឆ្នាំមុន សង្ខារបរីបានវិនិយោគជិត24,000លានដុល្លារចូលអាស៊ាននៅក្នុងឆ្នាំ2022កើនឡើង8%បើធៀបទៅនឹងឆ្នាំមុនអ្នកស្រី Annabel Lee នាយកផ្នែកគោលនយោបាយសាធារណៈអាស៊ាននៅក្រុមហ៊ុន Amazon Web Service បាននិយាយថាកិច្ចប្រំពៃងក្របខ័ណ្ឌសេដ្ឋកិច្ចឌីជីថលអាស៊ានមានศักยានុពលក្នុងការជំរុញមហិច្ឆតាឌីជីថលក្នុងតំបន់និងជំរុញឲ្យមានវឌ្ឍនភាពសេដ្ឋកិច្ចសង្គម ល <grab> ោកស្រីបានបន្តទៀតថាវានឹងអនុញ្ញាតឲ្យអាស៊ានបន្តធ្វើទំនើបកម្មដោយសេរីក្នុងការជួលទៅកັນបច្ចេកវិទ្យា Digital ទំនើបទំនើបតាមរយៈច្រកមួយសម្រាប់ទាំងអស់គ្នា